hi, one. I see Godzilla. What? Where is Godzilla? No, Godzilla. This is so Godzilla plan. This is Spider plan. I hate him. And I want to kill him. Ai chớ chớ mà mình. Đại ơ ơ mà. Tất thế vậy. Ta tục dưới sói vậy. Vì ai nâng ta tới chiếc thì như cái chớ lên dưỡng này. Wow, này poa HD giùm ai mà. Ủa, vì này nâng khổm này, ắt là nghĩa. Ủa, nó huyên phong á. Lan trên khéo mà nó. Ủa, này nôm đại tật mà. Ê, bà lắm rồi. Chắc mình chạy chạy. À, mùi nà đa chật nâng thlong cho hiê. Phong ta thlong đẹp nhầm là chọn ở dẹp dịa. Nhưng là chọn ở dẹp lao con này ra sao biên ạ. WA អស្ចារ្យជាងគេនៅកម្ពុជាឥឡូវខ្ញុំថែម6ដល់ប្រោះទៀតអត់ត្រឡប់មិនម៉ែយើងទេនិយាយចឹងមកអត់ត្រឡប់បាយបាញ់ឲ្យប្រងប់មកអាចឹងមកវាឆាប់ស្រួលនិយាយគ្នាមិនចិត្តជប់ហើយបើមិនលាយវាក៏លាយខ្ញុំដែរមានប៉ុណ្្នឹងមានវ៉ាន់នេះទៅយកទុកទុកអត់វាអត់មានមានខ្វែបោកមួយនេះនេះសិនប្រមួយដាប់គ្រាប់ទៀតឲ្យវាអស់ហ្មងអូមានកន្លែងពួនអើយមានកន្លែងងាប់កន្លែងពួនអត់មានទេតែសឡប់មួយម៉ែតែមកត្រៃសិនទៅបងអរិយហើយអរគុណប្រដៅមេឃៀងសម្រាប់ដបស្តាបាទអរគុណពីនេះមេឃអូចាញ់ដបជាឡាមកទេបាទចឹងបាទខ្ញុំអាចដឹងខ្ញុំអាចដឹងចំហាយត្រឡប់គេមកគប់ចុងក្រោយត្រឡប់មកនេះឃើញហ ងាប់ត្មងដែរបែបពិបាកយ៉ាងហ្នឹងឲ្យងាប់ត្មងដែរឲ្យអត់បានទេចឹងហ្មងឲ្យវាងាប់ត្មងនេះវាបដាសម្រាប់មនុស្សអានេះសាក់សពងាប់ហើយវាខំវាខំទៀតចុយម៉ែអានេះអាហ្វារ៉ាប់ទ័រឲ្យសុំតោះអូនធ្វើម៉េចដែរបើអូនឯងនៅហ្នឹងវាចង្អៀតអូអូយ6ដប់ល្មែលព្រះអូ my god I'm so sorry my friendBut I have to kill you. If I don't kill you, you will kill me next time. From by level. Alpha level 5, level 10, level 5. Chứ ơi.
បាញ់បើបាញ់ក្របធម្មតាតែចំណាយធម្មតាចំណេញជាងខាតអស់មកដល់មែនចេះអាហ្វាមានបានអីអូបានប្រៃមីតបងប្អូនមែនចុយមកច្រើនណាស់អូឡាក៏ប៉ោងពោះទៅផ្ទះតែចុះរួចអានឹងសាហាវជាងខ្មៅក្រមទៀត8 10 level មិញនឹងអាប់អីខ្លះបានច្រើនវិញអញ្ចឹងអាប់លើ stamina តិចហត់លឿនឈាមអូបើຕົកអានេះខាំល្អវិញវាយវាចិត្តងល់ទៅចាំចូលអា win មកខាំល្អពូរស់សុបាយវាយមួយលេងទៅសុបាយដល់ T-Rex ហ៎ T-Rex មានបាច់ចម្រោះមកចិត្តទៀតមក win យើងអស់ຕົកអស់ព្រួយអូនអានេះនេះចាំថែមហីវិញចង់ click វាទេយើងផុតទុកហីហីយកកដៀវហ្វាមទៅបងកដៀវវាហ្វាមបានតែនេះបានតែស្បូវបានអីបាន fiber ទៅយើងស្ដាយ frame mid មើលចង់ខូចបាត់ហ្នឹងបាន30នាទីយើងមកកណោចុះមកដាក់អត់អស់អេខ្វាលដូចយុពាក់បានហ៎ចូលចូលបោតបានទុក fiber ស្វាយស្បែកអាចបានក្មេងមួយនោះខាងគីងកង់អត់អីអត់អីខ្ញុំថែបានខ្ញុំព្យាយាមខ្ញុំធ្វើបានគ្រប់យ៉ាងអត់តែមានបងប្អូននៅទីនេះខ្ញុំធ្វើបានគ្រប់យ៉ាងខ្ញុំភ័យឥឡូវជួយតានាណាទុករបស់ហ្នឹងហ្មងប្រៃមីតឆាប់ខូចពេកប្រៃមីតហ្នឹងទុកថែមត្រីលឿនចុះយ៉ានេះវាទៅតាមប្រឡាក់ទីសាយមិនងធ្វើមិនបាននេះមិនទេអូអានេះ20នាទីជាងអូស៊ីម្ដុំទៅណាអូយឃ្លៀងសាច់ដែរសអចុះយ៉ាហើយអូឆ្ងាញ់ចុះយ៉ាអេអូចង់ស៊ីអស់បាត់ហើយអឺដាក់ដុតវិញដាក់ដុតវិញតមកយកឆាខ្ញីឆាក្តៅឯនេះនិយាយឆាក្តៅឆាខ្ញៃឆាឆាខ្ញៃហើយវាយទៅជាហើយវាយឡើងចង់វិញហើយចង់ជុំទុកជុំជុំគឺសតើសំប្រាក់ល្អល្អបងជុំមានច្រើនបានយកទុកបានទីសាច់លេទីសាច់ទុកឡើងទៅមើលអានេះទុកក្នុងនោះបានរយៈពេលមកអានេះដាក់ចូលគ្នាបានទេណាចិត្តក្រក់ណាអឺពោស្ប៉ាផោដឺចំនួន50អូឆ្ងាយណាស់ឆ្ងាយបាទឆ្ងាយនិយាយទៅតរមានសັດហាអត់អីទេពួកនឹងចោលហ៎ហ្នឹងធ្វើបានតែ6ខោយបាន24វិនាទីហើយបាន30នាទីមិញយកអាឆ្អិនមកដាក់ខ្ញុំយកប្រៃមីតទុកមើលបានមែនសំខាន់ណាស់ណអឃើញហ៎បងមេញហងកំពុងចាមណតតប្រាប់បានឃើញហ៎ទីព្រីមើលបានណាអូ7ម៉ោងតតឆ្អិនមកដាក់បានយូរ7ម៉ោងបានយូរនេះតោះនេះ7ម៉ោងចុះអាណាស្អុយបាត់ហ៎យ៉ាទៅមកអរអូអូបន្ថៃខ្ញុំបានអត់ពីណានេះយើងខ្ញុំបានអាប់ក្រេតមកយ៉ាបន្ថៃបានអត់ពីណាលេងអូលេងអាចយកបន្ថៃទៅកាប់ខ្សែថ្មបានហើយ
ទេកាប់ដាប់ដាព្រោះយកយើងទៅកាប់នោះមិនបានខៅអូហ្នឹងអូខេអត់អីទេចាអត់មានទេប្រូមកបានអត់អីទេអត់មានក៏អត់ទេស្ថាបមានទីណាអីផងហើយបាយចុយយ៉ាថ្ងៃហ្នឹងរវល់តែត្រង់នេះរវល់វាប្រាប់មកអញ្ចឹងហើយបាយលេងបណ្ដាញ័រដៃបណ្ដាហើយវិញអត់អីទេចាំមើលតិចទៀតអើពូឡាយទេខ្ញុំមានបានសរសេរមេរៀនទេអីអានេះតម្លាក់ចោលនេះទុកអីទេបងនេះអត់ចោលចាំបានទីរ៉ៃទុកហើយចាំបានរ៉ាប់តើសិនកាប់យកស្អីទេលឹកឈឹងថាយកភ្លេងអូបាទនេះភ្លេងចូលមកសំខាន់យើងធ្វើនេះបដាបដាចូលកាក់ដាមកទៅទៅបាទចាំមកទៅទៅយើងខ្ញុំមិនយើងក្រយើងសាយសំទេអូខេអញ្ចឹងអ្នកទាំងអស់គ្នាគម្រោងការនៅក្នុងថ្ងៃស្អែកយើងមានគម្រោងការជាច្រើនទៀតដែលទី1គឺយើងត្រូវថែមអាត្រៃសិនមែនអញ្ចឹងបើយកទៅមុខទេត្រូវថែមអូបានកាន់ផោដយើងត្រូវថែមអាត្រៃហើយនឹងត្រូវថែមត្រីសិនបើអញ្ចឹងហ្គេមយកទៅមុខអីបងប្អូនតោះធ្វើអានេះលឿនតិចបានទៅមុខលឿនសំណួរដាក់ឲ្យបើសំណួរធ្វើបាន2ជាប់មើលឡាយអូចិត្តចប់ចិត្តបានធ្វើបើហើយអមលុយទូសាប់ម៉ែទុកមើលបងឯងអត់ឡាយថែមសាត់ហោះបាទបានអូខេទៅហៅប្រូវីនមកវិញណាខ្លួនខ្ញុំមិនស្អីក៏ច្រើនទេធ្ងន់ស្បើមែនស្អីទេអុយលាកភ្លើងបាច់ជើងចោលបងត្រូវការបងមិនបងចោលហ្នឹងមែនបោះតាយើងទុកហ្នឹងចោលហ្នឹងញ៉ៃញ៉ៃអត់មួយមកមួយហើយតតបងមុនខែមឆែកសេតដល់ដូចជាអត់អីទេ level យើងច្រើនដែរប្រាដើមហ្នឹងអឺ level យើង75ហើយដូចជាមិនសូវអីមែនទេបានតាបានតាយើងបានការងារច្រើនអឺបេសកកម្មយើងត្រូវធ្វើបន្តទៀតយើងបានឆែកម៉េបដែរតាឆែកម៉េបបានប្រហែលជា 20% ដែរតាអេឡាយសិនតាអូអាវិញអាវិញ sorry តើបែកចោលញ៉ាំបាយនៅសុខសប្បាយចិត្តទេនេះកាហ្វេអត់ញ៉ាំបាយនៅនេះហេវអត់តែការស៊ីផ្លូវមន់អីអត់ឯងចូលចិត្តស៊ីសាច់ខ្លាតាខ្ញុំមិនចង់ទេតែអាវិនអាវិនអាវិនលោកតាក់បានអាវិនអាវិនអាវិនមកកូនសិនអាវិនលោកតាក់បានជិះអានេះមេឃអត់ជួបអត់តំភ្លឺឯងអាវិនមកកូនសិនអាវិនវាត្រូវទឹកភ្លៀងអូវាត្រូវទឹកភ្លៀងច្រឡំភ្លៀងឯងអានោះវាត្រូវទឹកងាត់ឯងអឺយើងមើលសិនអូអាវិនថ្មហ្នឹងទៅអូថ្ងៃហ្នឹងគឺខែមទាំងអស់បងមែនបាទសួស្តីបងប្អូនទាំងអស់គ្នាកុំភ្លេចជួយ like ជួយ share ទាំងអស់គ្នាផងបងប្អូនមែនបងអត់លឺសំឡេងស្តាអញ្ចឹងលឺតែបានលឺតែខ្ញុំលឺឡើងក្រាំងមែនលឺឡើងឌូ Alright អញ្ចឹងយើងចាប់ផ្ដើមធ្វើការងារយើងបន្តទៀតអ្នកទាំងអស់គ្នាអញ្ចឹងការងារយើងទៅមុខហើយបងប្អូនទោះថ្ងៃហ្នឹងរៀងឡេតក៏ខ្ញុំនៅធ្វើការងារបន្ថែមដែរខ្ញុំអត់អាចអត់ធ្វើបានទេដោយសារតែយើងបេសកកម្មយើងជិត2លានថ្ងៃហើយអញ្ចឹងយើងត្រូវធ្វើបន្ថែមទៀតបាទសុំទោសបងប្អូនមែនតែទូចង្ហាយណាស់ក៏ដោយគឺយើងត្រូវធ្វើការងារបន្តទៀតដែរអូអញ្ចឹងមេឃវាភ្លឺបណ្ដោយអ្នកទាំងអស់គ្នាអញ្ចឹងយើងមានបេសកកម្មយើងធ្វើបន្តនៅក្នុងថ្ងៃហ្នឹងគឺ
យើងត្រូវការថែមសัตว์យើងត្រូវថែមយើងត្រូវថែមអត្រៃសិនអត្រៃច្រើនណាបងប្អូនមែនអញ្ចឹងដើម្បីថែមអត្រៃបានគឺបេសកកម្មរបស់គឺយើងបោចស្មៅសួស្ដីបងវីមាន live game ផ្សេងអត់អូអត់ live ទេបើថាថតថតនៅក្នុង YouTube អាចធ្វើការទស្សនាបាននៅក្នុង YouTube របស់ខ្ញុំបាទ Vpro game ផ្សាយបន្តផ្ទាល់ជារឿងរាល់ថ្ងៃមែននៅក្នុងគេហទំព័រ Vpro game នៅក្នុង YouTube បានហើយមានដូចជា Play game មានខ្មែរ video game ក៏ដូចជា Vpro game adventure ផងបាទបាទយើងអាចធ្វើការរីករាយទស្សនាបានអាចទស្សនាដោយសេរីដោយអត់គិតលុយមែនតែបើឲ្យលុយក៏ល្អដែរបាទពីព្រោះថាឥឡូវគឺស្បោងហើយបាទស្ដីស្ដីហាយអបងបាទបាទ IC Godzilla what where is Godzilla no Godzilla this is so Godzilla បំផ្លាញ this is ស្ដាច់បំផ្លាញ I hate him and I want to kill him បងចាប់ខែមួយមកអូអីគេខែមខែមនោះមិនដឹងថាមែនខែមមានសត្វណាខែមនោះអ្នកជំនាញមែនអីអីអឺចុយគឺទុយណាគេអីគឺទុយនេះវែងជាងស្ពានចូលច ਵਾ ទេអឺខ្ញុំធ្វើអ្នកក៏តិចតិចអ្នកទាំងអស់គ្នាបងប្អូនខ្ញុំធ្វើការចាប់អត្រៃមួយផ្លែសិនព្រោះខ្ញុំត្រូវការអត្រៃណាឥឡូវខ្ញុំធ្វើកើតទេឥឡូវគេមានផារ៉ាសើតាក់ទៀតនៅកន្លែងនេះអូហឺអាចដឹងទៅតែមានរ៉ោធន់ហ្នឹងបងតែខ្ញុំគ្រាន់តែបោចស្មៅបានដល់ដល់ក្នុងដុំថ្មមកទេដុំថ្មណាឆ្លើយមិនឯងហ៊ានចុះក្នុងខ្លួនអញផងចុយម៉ានេះរត់ទៅមុខផងលើនេះអាយរត់លឿននេះអូអានេះវាបានសើស្អីវានេះសើតែរបស់អបយោអូលេសារបស់បងយោសួស្តី Hello បងវីបានលេងហ្គេមខ្មោចអស្តាហើយបងទៅឲ្យមិញសោះអស់បាត់ហើយឲ្យច្រើនច្រើនមកមែនដាក់ឲ្យអស់អស់មកទឹកទៅឲ្យវៃតាຕົកយូរស្អុយវាអាចនឹងកើតទៅជាជំងឺកជ្រើលលើយើងណាតាវាចេះកើតជំងឺដែរតែខ្ញុំមានលវ៉ាន់តិចមែនអូអានេះធ្វើការសាច់មិនស្អុយយោយោយ៉ាងអត់អីអឺអត់ស្អីហៅជិះណាស្វាយមិតស្វាយមិតនេះមកសាយសាយអូសាយសាយច្រើនណាស់យោយោយោអូយោអស់យោនេះសាយអុយឡើងកណ្ដោដែរធ្វើមកបាញ់ចុះនេះទៅខ្វះណាប្រតិចទៀតណាអ្នកបតិចមកឡើងប្រហែល100នេះអេខ្ចីផ្លែសិនអូខេអត់ដៃទេអានេះវាអូតូទៀតចាំវាបន្ថែមមកតើយើងដាក់អូអាប្លង់អាខ្ញុំថែមអត្រៃសិនបងប្អូនដោយសារតែយើងសម្រួលដល់ការងារយើងបន្តិចខ្ញុំមានអត្រៃមួយខ្ញុំមានអត្រៃនៅនេះខ្ញុំអត់បាក់ចិត្តទេហើយយើងមានអាវិនសម្រាប់ជំនួយដល់ការងារយើងចឹងហើយយើងគួរអ្នកកតិចផ្លែសិនអូនេះបានច្រើនហើយអត់អីទេយកហើយមកអូហើយស្អាតវ៉ាវអានេះពណ៌ HDMI មកអូអាវិញណៃនឹងក្រុមនេះហើយអត់នឹងនេះអូអានោះវិញពងហ่าឡើងជាងក្រាំអានោះអូអានេះនោមដាក់ទឹកហ្មងអីបឡំបឡំហើយចាំមើលចេះចេះហើយចាំផ្លែសិនអូនបងយកវ៉ាន់ទុកសិនព្រោះវ៉ាន់នេះចូលរកបានណាអូនសុំគេមិនបានទេអូនអើយអីវ៉ាន់ច្រើនពេកនឹងដាក់ណាទៅអូយកស្បៃដាក់នោះវិញអឺយកស្បៃយកស្បៃដាក់ផលិតទៅជាជីហាក់ជីចាំលើសិនអូនបងអាយ៉ាហីគេណាជូរនឹងទៀតអេអូខេដាក់នោះមកបាទសុស្ដីបាទលេខស្វាយរកខ្មោចសាហាវមានមែនអាខ្មោចសាហាវមានតែខ្មោចសាហាវមានពូសុំមួយឡាមកទិញទឹកទិញស្តាហ្នឹងបាច់ចាំមានចាំទិញឲ្យតោះមានទុកសិនជិះពាក់សិនអឺញ៉ាំអត់មានអីស៊ីបងប្អូនមកខ្ញុំសុំស៊ីអីមកសិនអឺមកសុំមិញយើងដុត
អូអត់មានសាច់ដុតហ្មងជួយដល់ថ្នាក់អស់លីងអូនេះមកដល់ជួយដល់ខាងចឹងអូវាចូលប៉ាណងអឺជួយដល់យូរតែអត់បានស៊ីទៀតអូអូតែយកទុំចេញសិនវាអត់មានស្ប៉េសទុកទេវូតមកបាននេះវាយវូតមកកណោណាសាទៀមអ่ะចូលតែមានសាច់ស្អុយៗអូខេវាងខ្ជុំអញ្ចឹងអាសាច់ស្អុយណាខ្ជុំយើងមានសារៈសំខាន់ណាបងប្អូនចាប់សត្វសាហាវខុសខើតិចទៀតបានសុស្ដីបងជាទីគោរពនិងជាទីស្រឡាញ់បាទបាទសុស្ដីបានធ្វើអន្តៈថែវាបានដឹងហើយដឹងហើយចា I am doing itYou don't pay and come through. I will, yeah. Oh, I don't flat up, I'm flat up. Trời mà xa xa mũi à. Bạn xa xa mũi có bê bông bơn. Trời, trời. Nè, upgrade station nhỏ toàn thuế. Trời mà quả này thoáng trời mà. Quả là liêng đi.អាយជិះមកតាញ់បាគ្រីស្តាល់ហើយជិះមកអូនអូនឯងដឹងតែងាប់មានអីកប់មកអូនណាអូខេខ្ញុំទៅរកខ្ញុំទៅរកនេះតិចវគ្គនេះគឺខ្ញុំលេលឿននេះបងប្អូនអត់អីចឹងតោះអូនអូឆ្លាតជួយឯងសាច់ច្រើនណាបងឯងខុសស៊ីងឡាឯងទីសាច់មកមកណាឯងសាច់អុយតើអូខេអានេះទៅយកសាច់ទៅក្លាស់ទេដែរអាយមើលតែញួយខ្លួនអ្ហែងតើមិនអាហាយការងារអូនហើយដល់អាឈាមមកអូនណាខាងមកបងនេះអូកាត់ប្រាប់អីញុំដោតញុំដោតដៃផ្លែសិនបងប្អូនអូកន្លែងអាប្រេតដើម្បីថែមពួកហ្នឹងឲ្យស្រួលតិចអត់អីនេះអត់មានធីរ៉ាក់ទេចុយអាវិនយើងអូចុយអាវិនយើង level 232មែនអាមួយណាដើរចិត្តនឹងថ្លង់ចុយហ្នឹងផងតាថ្លង់តែខ្ញុំឡើងចង់អាយ៉ាស់យីខ្ញុំឡើងចង់អាយ៉ាស់ផ្លោកនេះដោយសារវានេះបាទបងប្អូនទាំងអស់គ្នាកុំភ្លេចចុចមើល live ផ្កាយពណ៌លឿងបងប្អូនបាទបើសិនជាគេ free 75 star កុំភ្លេចជួយ donate ឲ្យ Vpro game ផងទុកគ្រាន់ CY ផឹកបាទអូអានិយាយ CY ចឹងអ្នកទាំងអស់គ្នាថ្ងៃមិញបាទពងហាវចង់ទៅផឹកកាហ្វេគ្នាយើង donate លុយម្សិលមិញឲ្យផឹកកាហ្វេ2កែវតែទិញបានមួយកែវបានព្រោះមកកែវ 9,000 បាទចូលណាតេញមកភ្លាមអីផឹកមកអត់កន្លែងទៅទេវ៉ាន់មកវិញគេយកកាហ្វេរបស់ចោលបាត់ផឹកទៅបាត់ពីក្អប់ខំចុយយ៉ាហើយដល់ពេលយើងមានបានផឹកណាគេយកលើវត្តចោលវាស្មៃយើងឈប់ផឹកហើយញ៉ាំរវល់ទៅទិញទៅវិញរវល់ទៅទិញនេះទៅទិញកាបូបព្រោះកាបូបខ្ញុំវាល្ហែកអស់ហើយដល់ពេលមានណាលេងយកកាហ្វេអីរបស់ចោលបាត់ខំចុយយ៉ាអូនហើយហ្នឹងហើយនេះខ្ញុំខឹងណាស់ស្អែកខ្ញុំនឹងទៅផឹកកាហ្វេឲ្យបាន2កែវម្ដងព្រោះមិនសិនមិនបានអូចុះវិញអូយ៉ាអានេះមកផៅបាន9នេះនេះវិញអានេះបានច្រើនអូអាផៅកាប់បានច្រើនដែរសួស្ដីបាទសួស្ដីបងWA អស្ចារ្យជាងគេនៅកម្ពុជា